បាទបងប្អូនអនុញ្ញាតជម្រាបសួរបាទមកចូលមកកាន់ឆាណែលពុះសែបទៀតហើយបងប្អូនបាទបងប្អូនតែងតែតឹងតឹងរងចាំបាទការទិញកង់3មីទឹកបាទពីខាងហាងយើងខ្ញុំបាទហាងយើងខ្ញុំមានការធានាពីយូរបាទមែនតើបងប្អូនបាទចាប់មួយ2មួយខែដល់ពីឆ្នាំផងដែរបងប្អូនបាទបងប្អូនអាចចំណែកតំណងលេខទូរស័ព្ទបាទខាងក្រោមវីដេអូក៏បានបាទខាងក្នុងផ្លាកយីហោខ្ញុំក៏បានបងប្អូនបាទ បាទចំណែកសាខាវិញគឺនៅសាខាអនពីបងប្អូនបាទមានទិញលក់កង់3ឥណ្ឌាបងប្អូនបាទហើយវាយដូរកង់3ឥណ្ឌាក៏មានបាទជួសជុលបាទមានគ្រឿងបន្លាស់គ្រប់ប្រភេទទាំងអស់មានការបងមើលជូនបងប្អូនតែម្ដងបងប្អូនបាទនេះគឺ បងប្អូនអាចជឿយកទៅប្រើប្រាស់បាទមានការធានាជាពេលយូរមែនតើបងប្អូនអាចចេញពីការហាងយើងខ្ញុំតែម្ដងបងប្អូនបាទចំណែកកង់3នេះយើងប្រើទៅតែ8000គីឡូតែប៉ុណ្ណោះបងប្អូនបាទគឺតិចមែនតើបាទរយៈពេលការប្រើប្រាស់តាមដងវិថីបងប្អូនបាទគឺតិចបាទចំណែកខាងក្នុងវិញយើងអាចមានបំពាក់អីទេបងប្អូនបាទអាចមានបំពាក់ជប់ VIP ទេបងប្អូនបាទគឺកង់3នៅស៊ីនតែម្ដងបាទគឺមិនជឿចឹងហើយបងប្អូនណាចេញពីខាងក្រុមហ៊ុន បាទបងប្អូនអាចជឿយកទៅប្រើប្រាស់បាទការតម្លៃវិញក៏នៅសមរម្យមែនតើបងប្អូនអាចមើលនៅក្រៅវីដេអូរបស់ខ្ញុំបានបាទតម្លៃបាទចំណងជើងវីដេអូបាទបាទចំណែកតាប់លូវិញគឺនៅរលើបមែនតើបងប្អូនបាទមានស្កូតមានឆ្កាញ់អីទេបងប្អូនបាទគឺនៅស្អាតបាទកម្រាលជើងនៅស្អាតបាទសាច់ដែកនៅស្អាតមែនតើបងប្អូនបាទគឺនៅស្កូតតិចតួចបងប្អូនបាទសម្រាប់ការកង់3មីទឹកអាចស្កូតខ្លាំងឯងបងប្អូនបាទគឺស្កូតតិចតួចតែប៉ុណ្ណោះបងប្អូនបាទ បាទចំណែកបាទក្រោមវិញបងប្អូនបាទគឺនៅស្អាតមែនតើបងប្អូនបាទមានវិញមានវ័យទេបងប្អូនបាទគឺនៅស្អាតបាទស្រីក៏ពោះមែនតើបងប្អូនបាទគឺ 0.20 បាទចំណែកបងប្អូនបាទដែលរត់ទីតាំងបងប្អូនបាទនេះសាខាអនពីបងប្អូនអាចចំណែកតំណងលេខទូរស័ព្ទទាំង4ប្រព័ន្ធនេះតែម្ដងបងប្អូនបាទបាទមានសេវាកម្មបងរំលោះបាទវាយដូរកង់3បងប្អូនបាទនឹងទិញកង់3មួយទឹកបាទកុំភ្លេចជួយចុច Subscribe ផងបងប្អូនបាទនៅបានវីដេអូថ្មីៗបងប្អូនបាទសូមអរគុណ